ជនជាតិគួយមាន4អំបូរគឺគួយអន្តរភាគច្រើនរស់នៅស្រុកត្បៃមានជ័យខេត្តព្រះវិហារគួយអកគួយខេត្តក្រចេះនៅស្ទឹងខាងនិងគួយអនរឬហៅថាអន្ត្រមានរស់នៅខេត្តកំពង់ធំជនជាតិភាគតិចគួយទាំង4កាន់សាសនាព្រះពុទ្ធដោយជនជាតិខ្មែរដែរគួយជាមនុស្សជាតិមួយនៅក្នុងដែនកម្ពុជាគួយមានភាសាច្រើនគួយមានដូចជាគួយដែកគួយដំរីជាដើមជនជាតិគួយគឺជាជនជាតិភាគតិចខ្មែរមួយប្រភេទដែលចូលចិត្តរស់នៅតំបន់ដែលដាច់ឆ្ងាយពីជនជាតិខ្មែរប៉ុន្តែវប្បធម៌និងប្រពៃណីការរស់នៅគឺមានលក្ខណៈស្រដៀងនឹងជនជាតិខ្មែរច្រើនកាលពីសម័យបុរាណជនជាតិនេះចូលចិត្តរស់នៅក្នុងព្រៃជ្រៅប្រកបមុខរបរធ្វើស្រែនិងរកស៊ីបោចវល់ចជនជាតិនេះមានភាសាដោយឡែកពីគ្នាខកពីភាសាខ្មែររបាយប្រជាជនខេត្តព្រះវិហារដែលមានភូមិសរុប47ភូមិខេត្តកំពង់ធំក៏មានជនជាតិដើមភាគតិចគួយរស់នៅច្រើនដែរដូចជានៅស្រុកប្រាសាទបាឡាំងស្រុកស្តងស្រុកសម្បូរព្រៃគុនិងស្រុកសណ្ដានតែភាគច្រើនពួកគាត់រស់នៅឡាយឡំជាមួយជនជាតិខ្មែរដែលធ្វើឲ្យរបៀបនៃការរស់នៅប្រពៃណីនិងទំនៀមទម្លាប់ស្ទើរមានលក្ខណៈដូចគ្នាបែបបិទដែលយើងពិបាកនឹងសម្គាល់ថាជាជនជាតិគួយឬជនជាតិខ្មែរណាស់ក្រៅពីខេត្តទាំងពីរខាងលើជនជាតិគួយក៏មានរស់នៅក្នុងខេត្តក្រចេះមាននៅស្រុកសម្បូរនិងខេត្តស្ទឹងត្រែងដែរភាសានិងអក្សរជនជាតិដើមភាគតិចគួយមិនមានអក្សរសាស្ត្រដើមទេគឺនិយាយភាសាគួយតែសរសេរខ្យល់សំនៀងជាភាសាខ្មែរហើយភាសាគួយក៏មានលាយភាគភាសាខ្មែរដែរចំពោះភាសាគួយយុវជនគួយសម័យនេះមិនសូវនិយមនិយាយភាសាជនជាតិដើមរបស់ខ្លួនម្ដាយឪពុកអត់សូវបាននិយាយគួយជាមួយកូនចូលទៅសាលាត្រឡប់មកវិញនិយាយតែខ្មែរជាមួយឪពុកម្ដាយគេសង្កេតឃើញថាមានជនជាតិគួយវ័យចំណាស់នៅតាមភូមិនីមួយៗនិយមនិយាយភាសាកំណាត់ខ្លួនច្រើននៅឡើយជាក់ស្ដែងដូចជាជនជាតិគួយនៅភូមិបោធំឃុំផូស្រុកត្បៃមានជ័យប្រើភាសាគួយសម្រាប់ការសន្ទនានៅជីវិតប្រចាំថ្ងៃជនជាតិគួយវ័យចំណានភាគច្រើនមិនសូវចេះភាសាខ្មែរភាសាគួយត្រូវបានហាមមិនឲ្យនិយាយនៅក្នុងរបបប៉ុលពតពីឆ្នាំ1975ដល់ឆ្នាំ1979និងនេះក៏ជាហេតុផលមួយបណ្ដាលឲ្យយុវជនគួយចំនួនក្រោយមិនចេះភាសាគួយដែរជីវភាពរស់នៅគួយចំនួនដែលបានលើកឡើងដោយអង្គការលើកស្ទួយវប្បធម៌គួយនៅខេត្តព្រះវិហារអត្តសញ្ញាណវប្បធម៌គួយដូចជាភាសាជំនឿសែនអារក្សអ្នកតាពិធីមង្គលការតាមបែបប្រពៃណីជនជាតិគួយកំពុងបាត់បង់ដោយជនជាតិគួយខ្លួនឯងបោះបង់ចោលផងដោយសារកត្តានយោបាយក្នុងប្រទេសរួមសំឥទ្ធិពលមានវប្បធម៌ស៊ីវិល័យរបស់បរទេសនៅក្នុងប្រទេសកម្ពុជាសព្វថៃដូចជាប្រពៃណីคล้ายមួយនៃការរៀបការមិនមានការប្រើឧបករណ៍ភ្លេងមានត្រស្គរប៉ីដូចពីដើមការស្លៀកពាក់ក៏សម្រាប់ជ្រុលទៅតាមសម័យឥឡូវដូច highlight សក់ក្រហមស្លៀកខ្លីខោជើងខ្លីមានអាវលិចមុខលិចក្រោមដែលបុរាណមានអាវបំពង់